កាន់ទូរស័ព្ទកាន់ទូរស័ព្ទកាន់ទូរស័ព្ទកាន់ឲ្យនឹងមើលខ្សែចង់លើដៃយីកាន់ដៃចង់ដៃយីចាប់អស់លេងអូអត់ទេតាចាំឲ្យចាំអូរីរុំភ្នែកអំភាក់មកចាំវិញនិយាយបានម៉ាត់ម៉ាត់បងនេះដើរបានទេចឹងអឺមិនមកទៅកោះណាក់តារាចឹងអូនធ្វើយីអូនធ្វើទួតវាដើរបានវិញហើយដើរបានតយីយីកើតវិញហើយណាគេកើតបានម៉ាត់ស្គាល់ពុនខូនណាស់បាយយីកុំផឹងយីណាស់ស្គៀមមិនឈឺណាម៉ានហ្នឹងអឺ